ស្វាគមន៍មកកាន់ Channel ខ្មែរ New Reader សូមជួយ Like និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានទស្សនាបាទខ្ញុំបាទមានព័ត៌មានក្តៅក្តៅមួយទៀតហើយដែលតាក់ទងទៅនឹងប្រទេសឃើញក្របម៉ែបង្កាយកំណត់ម៉ោងផ្ទុះក្នុងកាស៊ីណូ Golden នៅក្រុងប៉ៃប៉ែតបាទចឹងយើងតាមដានទាំងអស់គ្នាក្របម៉ែកំណត់នីតិមួយក្របត្រូវបានគេប្រទេសឃើញដាក់បង្កាយចោលក្នុងកាស៊ីណូ Golden ស្ថិតនៅក្នុងភូមិប៉ៃប៉ែតសង្កាត់ប៉ៃប៉ែតក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យដែលបង្កឲ្យមានការភ្ញាក់ផ្អើលនៅវេលាម៉ោង 6:30 នាទីល្ងាចថ្ងៃទី10ខែកុម្ភៈឆ្នាំ2019នេះតាមប្រភពពីសមត្ថកិច្ចបានឲ្យដឹងថានៅមុនពេលកើតហេតុមានបុរសម្នាក់ចូលទៅលេងហ្គេមនៅក្នុងកាស៊ីណូខាងលើហើយបានចូលទៅក្នុងបន្ទប់ទឹកស្រាប់តែប្រទះឃើញកញ្ចប់ថង់មួយរួចហៅសន្តិសុខកាស៊ីណូឲ្យមកពិនិត្យទើបសង្ស័យថាជាក្របបែកនិងបង្កឲ្យមានការភ្ញាក់ផ្អើលតែម្ដងសេចក្តីរាយការណ៍បន្ថែមក្រោយឃើញយ៉ាងដូច្នេះសន្តិសុខបានយកមកបោះចោលនៅមាត់លូខាងក្រៅកាស៊ីណូទើបហៅសមត្ថកិច្ចមូលដ្ឋាននិងមន្ត្រីសីមាចេញអន្តរាគមន៍មន្ត្រីសីមាដែលបានចុះទៅដល់កន្លែងកាត់ហេតុបានបញ្ជាក់ថានេះគឺជាក្របបែកពិតប្រាកដមែនហើយជាក្របបែកកំណត់នាទីដើម្បីឲ្យផ្ទុះនៅពេលនេះសមត្ថកិច្ចជំនាញនិងអាជ្ញាធរពាក់ព័ន្ធសីមាបានសម្រេចចិត្តបាក់បន្ទុះក្របបែកកំណត់នាទីនេះចោលហើយពីព្រោះថាវាជិតដល់ម៉ោងផ្ទុះបាទនេះគឺជារឿងមួយដែលកំពុងតែកក្រើកពេញបាទប៉ោយប៉ែតតែម្ដងដែលពាក់ព័ន្ធទៅនឹងការបង្កាយក្របបែកផ្ទុះបាទនៅក្នុងកាស៊ីណូបាទ Golden នៅក្រុងប៉ោយប៉ែតផងដែរបាទចឹងក៏សូមបញ្ជាក់ព័ត៌មានមួយនេះតែត្រឹមនេះហើយក៏សូមបាទបងប្អូនអារម្មណ៍ពុកម៉ែបងប្អូនតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទក្តុកក្តួលចិត្តខ្លាំងណាស់ពេលឃើញទស្សនវិជ្ជាឪពុកម្ដាយនិងបងប្រុសខេមរៈស្រីពៅយកចង្ហាន់ទៅប្រគេនព្រះសង្ឃបាទចឹងយើងតាមដានទាំងអស់គ្នាការបាត់បង់តារាចម្រៀងវ័យក្មេងម្នាក់របស់កម្ពុជាកញ្ញាខេមរៈស្រីពៅត្រូវជាប្អូនស្រីបង្កើតរបស់តារាចម្រៀងប្រចាំផលិតកម្មរស្មីហងមាសខេមរៈស្រីមុនពុកម៉ែបងប្អូនមួយចំនួនធំពិតជាមិនទាន់ភ្លេចទេពីមរណភាពតារាចម្រៀងរូបនេះកាលពីថ្ងៃទី25ខែមករាឆ្នាំ2019កាលពីពេលកន្លងទៅថ្មីៗនេះដោយរោគគីពីតក្នុងវ័យ28ឆ្នាំនៅឯមន្ទីរពេទ្យមួយកន្លែងក្នុងប្រទេសឥណ្ឌារហូតដល់លោកខេមរៈស្រីមុនបានចេញមុខលាតត្រដាងរឿងក្នុងចិត្តរយៈពេល4ឆ្នាំជុំវិញជំងឺខេមរៈស្រីពៅប្អូនស្រីរបស់គាត់ទាំងទឹកភ្នែកពីមូលហេតុដែលនាំឲ្យខេមរៈស្រីពៅឈឺរហូតដល់បាត់បង់ជីវិតហើយមូលហេតុដំបូងនោះគឺខេមរៈស្រីពៅបានលេត5ខុសនេះក៏ដោយសារតែការវិនិច្ឆ័យខុសរបស់គ្រូពេទ្យទើបឈានទៅដល់ដំណាក់កាលចុងក្រោយរហូតដល់បាត់បង់ជីវិតបែបនេះដោយឡែកការពីម្សិលមិញនេះនាថ្ងៃទី9ខែកុម្ភៈឆ្នាំ2019លោកខេមរៈភិរុនបានបង្ហោះសារខ្លីមួយលើបណ្ដាញសង្គមថាថ្ងៃនេះលោកឪពុកអ្នកម្ដាយបានយកចង្ហាន់មកប្រគេនព្រះសង្ឃនៅវត្តសំរោងអណ្ដែតដើម្បីឧទ្ទិសកុសលផលបុណ្យជូនទៅដល់ប្អូនស្រីខេមរៈស្រីពៅសូមឧទ្ទិសកុសលបាទផលបុណ្យនេះដល់ដួងវិញ្ញាណខាងរបស់ប្អូនស្រីពៅសូមបានដល់ឋានបរមសុខកុំបីគ្លៀងគ្លាតឡើយដល់ឡែកយើងមកមើលឪពុកម្ដាយនិងបងប្រុសដែលយកចង្ហាន់ទៅប្រគេនព្រះសង្ឃនៅវត្តសំរោងអណ្ដែតជូនខេមរៈស្រីពៅជាមួយនឹងទឹកមុខដ៏ក្រៀមក្រំបំផុតហាក់ដូចជាមិនទាន់ដាច់អាល័យពីស្រីពៅឡើយបាននេះគឺជាទស្សនវិជ្ជាក៏ដូចជារូបភាពបាទដែលក្រុមគ្រួសារក៏ដូចជាឪពុកម្ដាយបងប្រុសរបស់ខេមរៈស្រីពៅបានយកចង្ហាន់ទៅប្រគេនព្រះសង្ឃដើម្បីឧទ្ទិសជូនទៅដល់នាងនិងសូមជូនពរឲ្យនាងបានទៅកាន់ទីបរមសុខក៏ដូចជាបានទៅកាន់សុគតិភពបាទចឹងសូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយក៏នាំអារម្មណ៍ពុកម៉ែបងប្អូនទៅតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទអ្នកនាងកាឆយបានទៅសួរសុខទុក្ខនៃសានម៉ាក់ដល់មន្ទីរពេទ្យចរៃនិងបានពោលពាក្យចចចបាទចឹងយើងតាមដានទាំងអស់គ្នាដោយដែលបងប្អូនប្រិមិត្តធ្លាប់បានជ្រាបរួចមកហើយអំពីស្ថានភាពរបស់បាទតារាជើងចាស់នាយសានម៉ៅដែលលោកជួបប្រទះនៅជំងឺជាច្រើនមុខដែលមានដូចជាជំងឺលើឈាមជំងឺទឹកនោមផ្អែមជាពិសេសជំងឺសួតដ៏ធ្ងន់ធ្ងរមួយ
ដែលតម្រូវឲ្យលោកដាក់អុកស៊ីសែនជាប្រចាំការពីពេលកន្លងទៅនោះចំពោះប្រភេទជំងឺរបស់នីសានម៉ៅត្រូវបានក្រុមគ្រួសារមានក្តីព្រួយបារម្ភជាខ្លាំងដោយខ្វះខាតលទ្ធភាពក្នុងការព្យាបាលទៀតនោះទើបក្រុមគ្រួសារក៏បានយករថយន្តនិងប្លង់ផ្ទះទៅដាក់បញ្ចាំដើម្បីយកលុយនោះបញ្ជូនលោកទៅកាន់ពេទ្យប្រទេសថៃដើម្បីសម្រាប់ព្យាបាលបន្តក្រោយពីតារាកំ្លែងជើងចាស់នីសានម៉ៅបានធ្វើការសម្រាប់ព្យាបាលអរយៈពេលបាទក្នុងប្រទេសថៃនោះពេលនេះលោកក៏បានត្រឡប់មកប្រទេសកម្ពុជាវិញដោយបន្តព្យាបាលនៅឯមន្ទីរពេទ្យចរៃភ្នំពេញដែលបានមានទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ1បឹងស្នោដែលនៅថ្ងៃនេះដែរអ្នកនាងកញ្ឆោតារាកំ្លែងជើងចាស់រួមអាជីពក៏បានទៅសួរសុខទុក្ខនីសានម៉ៅដល់មន្ទីរពេទ្យផងដែរនឹងបានរៀបរាប់ថាថ្ងៃនេះបានមកសួរសុខទុក្ខបងសានម៉ៅដល់មន្ទីរពេទ្យចរៃជំងឺគាត់មិនទាន់ធូរទេសូមឲ្យវត្ថុស័ក្តិសិទ្ធិបារមីសូមឲ្យបងឆាប់ជាខ្ញុំអាណិតគាត់ខ្លាំងណាស់បាននេះគឺជាពាក្យពេចន៍សម្ដីរបស់អ្នកនាងកាឆយដែលបានទៅសួរសុខទុក្ខនីសានម៉ៅដែលជាតារាកំ្លែងជើងចាស់បាទកំពុងតែមានទុកជាតងន់ដោយលោកមានជំងឺបាទហើយនឹងការខ្វះខាតបាទលុយកាក់មួយចំនួនដើម្បីព្យាបាលចឹងក៏សូមមេត្តាឲ្យបាទបងប្អូនសប្បុរសធម៌មេត្តាជួយដល់គាត់ផងបាទចឹងក៏សូមម្ចាស់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអរគុណពុកម៉ែបងប្អូនតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទដើរលេងជុំគ្រួសារម្ដងកៅច័ន្ទនិមលបង្ហាញសុភមង្គលនិងភាពអែមល្ហែមមួយទំហឹងបាទចឹងយើងតាមដានទាំងអស់គ្នាក្នុងឱកាសបុណ្យចូលឆ្នាំប្រពៃណីចិននេះពិធីការនីដ៏មានប្រជាប្រិយភាពអ្នកនាងកៅច័ន្ទនិមលនិងស្វាមីព្រមទាំងកូនស្រីជាទីស្រឡាញ់របស់ពួកគេទៅលំហែកាយនៅរមណីយដ្ឋានមួយកន្លែងស្ថិតនៅក្នុងកោះកុងដំណើរកំសាន្តជួបជុំគ្រួសារលើកនេះពិធីការនីកៅច័ន្ទនិមលហាក់បង្ហាញពីភាពសប្បាយរីករាយនិងពោពេញទៅដោយសុភមង្គលពេញទំហឹងលើពីនេះពិធីការនីខាងលើនិងស្វាមីក៏បានថតរូបសែលហ្វីជាមួយគ្នាយ៉ាងផ្អែមល្ហែមមិនចាញ់គូស្នេហ៍ថ្មីបាទញឹកញាប់ខ្លាំងណាស់ដែលគ្រួសារពិធីការនីដួងនេះបាទទទួលបានការកោតសរសើរពីមហាជនទៅលើសុភមង្គលក្នុងគ្រួសារជាពិសេសរាល់ពេលតារាស្រីដួងនេះបង្ហោះចែកចាយនៅលើបណ្ដាញសង្គមតែម្ដងនេះគឺជារូបថតស្វីតស្វីតរបស់កៅច័ន្ទនិមលស្វាមីជាមួយនឹងគ្រួសារបាទនេះគឺជាបាទដំណើរកំសាន្តមួយដ៏មានសុភមង្គលសម្រាប់ពិធីការនីដ៏ល្បីឈ្មោះគឺបាទនាងកៅច័ន្ទនិមលបាទដែលបានមកហោះរូបស្វីតស្វីតជាមួយនឹងស្វាមីនៅឯខេត្តកោះកុងបាទអញ្ចឹងក៏សូមអញ្ជើញព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអរគុណពុកម៉ែបងប្អូនតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទអីយ៉ាស្ងាត់ស្ងាត់កញ្ញាមានសុខសុភាដឹកដៃគូជីវិតខ្លួនទៅថតបទចម្រៀងថ្មីដែលមានចំណងជើងថា Everywhere Together បាទជញ្ជានតាមដានទាំងអស់គ្នាកាលពីពេលថ្មីថ្មីនេះកញ្ញាមានសុខសុភាតារាចម្រៀងសំនៀងបាទមានទឹកដមសម្លេងផ្អែមពីរោះបានធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់ផ្អើលក្រោយពីរូបនាងបានដឹកដៃគូស្នេហ៍របស់ខ្លួនថតបទចម្រៀងថ្មីដែលមានចំណងជើងថា Everywhere Together ដែលមានអត្ថន័យជាភាសាខ្មែរថាទៅគ្រប់ទីកន្លែងជាមួយគ្នាសម្រាប់បទចម្រៀងថ្មីនេះកញ្ញាបានបង្កប់អត្ថន័យជាច្រើនដូចជាក្តីស្រឡាញ់រវាងគ្នានឹងគ្នាមិនត្រឹមតែប៉ុណ្ណោះនៅមានការបង្ហាញទេសភាពស្អាតស្អាតជាច្រើនចង់ដឹងថាល្អប៉ុណ្ណានោះបាទសូមតាមដានទស្សនារូបភាពនេះទាំងអស់គ្នាបាទនេះគឺជាទិដ្ឋភាពក៏ដូចជារូបភាពរបស់បាទកញ្ញាមានសុខសុភាដែលបានដឹកដៃគូស្នេហ៍របស់នាងទៅដើរកំសាន្តក៏ដូចជាថតនៅ MV មួយបទដែលមានចំណងជើងថា Everywhere Together ដែលជាភាសាខ្មែរមានន័យថាគ្រប់ទីកន្លែងជាមួយគ្នាបាទនេះគឺជារឿងមួយដែលរំភើបនិងសប្បាយចិត្តជំនួសបាទកញ្ញាមានសុខសុភាផងដែរបាទចឹងសូមអញ្ជើញព័ត៌មានមួយនេះតែត្រឹមនេះហើយក៏សូមណារំពុកម៉ែបងប្អូនទៅតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទក្រោយពេលសម្រាប់ព្យាបាលចង្ការរួចព្រឹកនេះសាសាធូរស្បើយអាចដើរបានហើយបាទចឹងយើងតាមដានទាំងអស់គ្នាប្រិមិត្តពិតជាបានស្គាល់រួចមកហើយតារាចម្រៀងកញ្ញាសាសាដែលបាត់មុខពីសិល្បៈមួយរយៈស្រាប់តែប្រហែលម៉ោងមុននេះមានប្រភព Facebook មួយឈ្មោះ It School Cambodia បានសរសេរថា
កាលពីយប់មិញនេះខ្ញុំកំពុងនៅបាងកកប្រទេសថៃពេលដែលខ្ញុំបាទជារបួសខ្ញុំនឹងធ្វើការឡាយវីដេអូតាក់ទងទៅនឹងចង្ការរបស់ខ្ញុំប្រាប់ទៅអ្នកទាំងអស់គ្នាឲ្យបានដឹងនិងប្រុងប្រយ័ត្នកុំឲ្យដូចរូបខ្ញុំកុំឲ្យអស់ទាំងលុយឈឺទាំងសាច់និងខាតពេលវេលាដូចនាងខ្ញុំយ៉ាងណាមិញយើងមិនទាន់ទទួលបានព័ត៌មានលម្អិតនៅឡើយទេថាចង្ការរបស់កញ្ញាមានបញ្ហាអ្វីកើតឡើងយ៉ាងណាមិញបាទព្រឹកនេះគេឃើញកញ្ញាសាសាចេញពីក្រែអ្នកជំងឺហើយអមទៅដោយទឹកមុខស្រស់ស្រាយដែលភ្ជាប់ជាមួយសារមួយឃ្លាថាអរគុណអ្នកទាំងអស់គ្នាដែលបារម្ភឥឡូវខ្ញុំលែងអីហើយហើយនេះក៏ជាបទពិសោធន៍សម្រាប់ខ្ញុំអស់លុយច្រើនហើយឈឺសាច់ទៀតពេលដែលខ្ញុំធូរជាងនេះខ្ញុំនឹងប្រាប់ពីមូលហេតុដែលខ្ញុំវះកាត់ចង្ការអរគុណមនុស្សម្នាក់ដែលបារម្ភជាងអ្នកណាទាំងអស់បាទនេះគឺជាទិដ្ឋភាពក៏ដូចជារូបភាពរបស់កញ្ញាសាសាដែលបាត់មុខពីសិល្បៈមួយរយៈតើបតែដឹងថាកញ្ញាមានបញ្ហាចង្ការហើយតែព្យាបាលនៅឯប្រទេសថៃបាទចឹងក៏សូមបញ្ចប់ព័ត៌មានមួយនេះតែត្រឹមនេះហើយបងប្អូនអរំពុកម៉ែបងប្អូនតាមដានព័ត៌មានមួយទៀតដែលតាក់ទងទៅនឹងបាទអ្នកនាងស្រីអូនក្រោយពីជួបបរិសអភ័ព្វកមុតដៃទាំងសងខាងក៏បានប្រកាសថាបងស្រីនឹងចុចបាទជាយើងតាមដានទាំងអស់គ្នាបាទនិយាយអំពីអ្នកនាងស្រីអូនប្រិយមិត្តនិងមហាជនជាច្រើនប្រកាសជាបានស្គាល់រួចមកហើយដែលនាងតែងតែបានធ្វើរឿងជួយទៅដល់សង្គមជាច្រើនជាពិសេសតែងតែមានក្តីបារម្ភនឹងជួយទៅដល់បុគ្គលដែលមានទុក្ខវេទនាខ្វះខាតនឹងជួបផលវិបាកក៏ដូចជាបញ្ហាជាក់ស្ដែងការពិព្រឹកមិញនេះអ្នកនាងស្រីអូនបានជួយទៅដល់បរិបិការដៃម្នាក់នៅបានរៀបរាប់ថាគាត់ជាមនុស្សអភ័ព្វនិងកំសត់ណាស់កើតមកគោនិយាយមិនរួចត្រូវឆក់ខ្សែភ្លើងដាច់ដៃទាំងពីរប្រពន្ធធ្វើបាបទៀតបានកូនតូចជាអ្នកមើលថែឪពុកការពីពេលពិការថ្មីថ្មីបញ្ចុកម៉ាយគាត់ព្រោះប្រពន្ធមិនមើលថែដើរសំបាយជាហូបតែសំណាងល្អបានម្ចាស់ហាងចិត្តល្អជួយឲ្យបាយនឹងផ្ដល់ការងារឲ្យគាត់ការពីពេលថ្មីថ្មីនេះបានអ្នកភូមិផ្ដល់បាយផ្ដល់ទឹកព្រោះគាត់ជាមនុស្សល្អចេះជួយការងារអ្នកភូមិខ្ញុំស្គាល់គាត់តាមរយៈហាងនំប៉័ង 3A ផុសសុំជំនួយបាទគឺសុំឈាមដើម្បីធ្វើការវះកាត់គាត់ពេលគ្រោះថ្នាក់ភ្លាមៗកាលពីឆ្នាំ2014ដល់ឆ្នាំ2019ទើបបានជួបគាត់ផ្ទាល់កុំឲ្យបាទប្រពន្ធគាត់ដឹងព្រោះប្រពន្ធគាត់នឹងហេតុអ្វីធ្វើបាបមនុស្សពីការកោតខ្លងយ៉ាងនេះមិនអាណិតគាត់ទេឬជាមនុស្សដូចគ្នាបាទនៅមុននេះបន្តិចអ្នកនាងស្រីអូនក៏បានបន្ថែមទៀតថាខ្ញុំនឹងព្យាយាមជួយដៃសពនិមិត្តដល់គាត់ដើម្បីសម្រួលការលំបាកគាត់ខ្លះរយៈពេល5ឆ្នាំដែលខ្ញុំព្យាយាមតាមរកគាត់ឥឡូវបានជួបគាត់ហើយបាទនេះគឺជាទឹកចិត្តរបស់បាទអ្នកនាងស្រីអូនដែលជាមនុស្សដែលមានចិត្តល្អបាទសប្បុរសធម៌តែងតែជួយបងអ្នកខ្វះខាតបាទឥឡូវនេះបានជួយទៅដល់បរិសុទ្ធពីការដៃទាំងសងខាងហើយគឺដៃសពនិមិត្តបាទចឹងក៏សូមបញ្ជាក់ព័ត៌មានមួយនេះតែត្រឹមនេះហើយកុំភ្លេចជួយ Like ជួយ Share និង Subscribe ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃបាទអរគុណសូមជម្រាបលា